ប្រជាជនអានឹងឆាចោលហ្មងឆាចោលដឹងនិយាយថាម៉េចបងប្អូនបើធនធានមនុស្សដែលស្រូបទាញដោយមន្ត្រីកម្ពូលរបស់គណៈបកប្រជាជនដែលមានធាតុរបៀបគ្នានោះដូចដែកចឹងវាស្រូបតែមេដែកទេមេដែកវាស្រូបតែដែកទេមេរបស់គណៈបកប្រជាជនដែលមានលក្ខណៈធឺនោះគាត់ស្រូបបានតែកូនចៅរបស់គាត់ដែលមានលក្ខណៈធឺនោះដូចតែគ្នាមធ្យោបាយមួយដែលជាជំរឿដំបងបំផុតរបស់គណៈបកប្រជាជនគឺឲ្យតំណែងឲ្យលុយឲ្យកាក់ឲ្យតួនាទីហ្នឹងទៅបុគ្គលដែលគេចង់ស្ទូចទោះបីបុគ្គលហ្នឹងជាសត្រូវអ្នកធ្លាប់ប្រឆាំងមួយខ្លួនអ្នកធ្លាប់ជេរខ្លួនយ៉ាងណាក៏ដោយដើម្បីអូសទាញយកកម្លាំងណាបងប្អូនគេអាចលុបបំបាត់អតីតកាលរបស់គេចោលទាំងអស់ដោយប្រើពាក្យថាបងរួបបង្រួមគ្នាដើម្បីការរីកចម្រើនរបស់ជាតិក្រោមផ្លាកមួយហ្នឹងណាបងប្អូនគឺគេឲ្យតំណែងឲ្យតួនាទីបងប្អូនពិចារណាមើលមនុស្សដែលគណៈបកប្រជាជនស្រូបទាញតាមរបៀបហ្នឹងតើជាធនធានមនុស្សមកកសាងសង្គមខ្មែរជាពិសេសគឺបំបត្តិអំពើពុករលួយបកពួកនិយមបានអត់បងប្អូនពិចារណាមើលហើយកើដូចភ្នំណាបងប្អូនកើដូចភ្នំណាប្រទេសបារាំងមិនដឹងប្រទេសថៃមិនដឹងប្រទេសពីរហ្នឹងប្រទេសមួយគណៈរដ្ឋមន្ត្រីរបស់វាជាង40នាក់ឯងប្រទេសមួយទៀតគណៈរដ្ឋមន្ត្រីរបស់វាតែជាង20នាក់ឯងគណៈរដ្ឋមន្ត្រីស្រុកខ្មែរ400នាក់ជាងបងប្អូននេះមិនទាន់គិតដល់ទីប្រឹក្សាផងគិតតែពីគណៈរដ្ឋមន្ត្រីឯងបងប្អូនពិចារណាបន្តិចមើលសួរថាតើស្រុកយើងវាស្អិតតតាត់បែបហ្នឹងតើមនុស្សធ្វើណាអាចទៅបោះសង្គមនឹងបានបងប្អូនហើយមិនមែនយើងចង់បោះគេទេបើសិនណាជាយើងអត់មានគុណសម្បត្តិគ្រប់គ្រាន់អានឹងចូលទៅជាមួយគេគេបោកយើងវិញគេបោកយកបោកគេហ្នឹងមកប្រឡាក់យើងវិញបងប្អូនមើលកម្មសខាឲ្យសំរងស៊ីសំថ្ងៃមើលគាត់ចង់ទៅបោកនាយករដ្ឋមន្ត្រីប៉ុន្តែបងប្អូនមើលពេលដែលគាត់ចូលទៅភ្លាមសួរថាតើសំរងស៊ីនិងកម្មសខាអាចបោករដ្ឋាភិបាលនឹងបានអត់អាត្រង់ហ្នឹងបងប្អូនណាដែលយើងជាអ្នកយល់ពីបញ្ហានយោបាយសម្លឹងទៅនាយករដ្ឋមន្ត្រីហ៊ុនសែនសម្លឹងទៅមនុស្សកម្ពូលក្នុងគណៈបកប្រជាជនសម្លឹងទៅមនុស្សដែលគណៈបកប្រជាជនគេស្រូបទាញយកទៅហើយគេនិយាយថាមានតែគណៈបកប្រជាជនទេដែលធនធានមនុស្សច្រើនជាងគេបំផុតក្នុងស្រុកខ្មែរខ្ញុំថាធនធានហ្នឹងពិតជាធនធានមែនណាមែនធនធានរបស់គណៈបកប្រជាជនប៉ុន្តែបើឲ្យអញរើសសុំទោសស្ទើរតាំងប្រើពាក្យថាយកអត់បានទាំងអស់យកអត់បានមួយបងប្អូនចាណាមើលប៉ុន្តែគេចាត់ទុកថាគណៈបកប្រជាជនសម្បូរធនធានជាងគេទាំងអស់បានបងប្អូនពេលយើងឈ្នះឆ្នោតទៅឲ្យកាន់តំណែងបច្ចេកទេសរៀបចំកាត់បន្ថយអំណាចឲ្យរួចហើយដាក់មួយមកកាន់បច្ចេកទេសប្រើវាដោយប្រើឃ្នៀបគៀបចឹងបងអានឹងបានប៉ុន្តែបើដាក់វានៅលើគេជាតំណែងនយោបាយមានសេរីភាពក្នុងការគិតក្នុងការបញ្ចេញមតិក្នុងការធ្វើអ្វីមួយជាអ្នកនាំមកគេបងប្អូនណាយកមិនបានទេយកមិនបានទេគណៈបកប្រជាជននឹងចង់មកកភ្លុះដល់ពេលងាកមកគណៈបកសង្គ្រោះជាតិវិញបងប្អូនមើលកុំអាលនិយាយពីទស្សនវិស័យភ្នែកដែលមាននៅក្នុងខួរក្បាលមើលឃើញបញ្ហាឧទាហរណ៍ថាបញ្ហាកំណែតម្រង់ប្រព័ន្ធតុលាការបញ្ហាអប់រំបញ្ហាអន្តោប្រវេសន៍អានឹងជាបញ្ហានៅក្នុងខួរក្បាលទេដែលចាត់ទុកជាទស្សនវិស័យដែលយើងមើលឃើញហើយយើងអាចហៅបរទេសជួយបានទេតែបញ្ហាធ្ងន់បំផុតគឺបញ្ហាឈ្នះកិលេសនៅក្នុងផ្លូវចិត្តបងប្អូនសម្លឹងមើលតើដើម្បីបោកអំពើពុករលួយនេះមួយបកពួកនិយមនេះពីរដែលជាវប្បធម៌ប្រពៃណីទំនៀមទម្លាប់គេចង់និយាយថាខ្មែរហ្មងអាពុករលួយហ្នឹងខ្មែរហ្មងអាបកពួកនិយមហ្នឹងគឺខ្មែរហ្មងអាហ្នឹងខ្មែរអញ្ចឹងតែបាត់អំពើពុករលួយបាត់បកពួកនិយមបាត់អាស៊ីសំណូកហ្នឹងអាហ្នឹងមិនមែនខ្មែរទេគឺខ្មែរហ្មងខ្ញុំចង់និយាយថាសារជាតិរបស់ខ្មែរគឺអញ្ចឹងហ្មងតាមនិយាយដល់ខ្មែរគេនិយាយពីរឿងពុករលួយកែមិនចេញរហូតដល់ប្រើពាក្យថាបើសិនណាជាយើងទៅរកការងាររបស់គេឲ្យគេជួយហីបើយើងមិនឲ្យលុយគេមិនកើតណា ដូចមិនសមទេឲ្យចុះប្រាក់ខែទៅណាហើយវប្បធម៌ហ្មងឲ្យតែនិយាយពីរឿងអំពើពុករលួយបពពួកនិយមគេថាខ្មែរហ្មងបើសណ្ដានជាវាស្អិតជាប់ក្នុងសណ្ដានរបស់ខ្មែរយ៉ាងនឹងទៅហើយបងប្អូនចាណាមើលតើសំរងស៊ីកឹមសុខាអាចតកែបានអត់បងប្អូនបងប្អូនណាគាត់ទ្រាំវាអត់បានណាបងប្អូនចាំអញឈ្នះឆ្នោតមើលទៅប្រហែលមិនឈ្នះទេសំរងស៊ីនេះ6ជាងចិត្តចិត្តហើយកឹមសុខាបដាបដាពីក្រោយហើយមើលទៅអញចាំឈ្នះឆ្នោតហ្មងណាធ្វើខ្លួនធ្វើជាស្អាតណារួចហើយចាំឈ្នះឆ្នោតមើលទៅមិនបានទេស៊ីបដាបដាគេហ្មងណាព្រោះចាំធ្វើនាយករដ្ឋមន្ត្រីហ្មងណាធ្វើឲ្យស្អាតដើម្បីត្រង់យកសម្លេងការគ្រប់គ្រងរបស់ប្រជាពលរដ្ឋធ្វើជាស្អាតហ្នឹងណាដូចថាចាំមិនបានទេអញមើលទៅស៊ីបដាបដាហ្មងខ្ញុំមើលបងប្អូនអត់មានអីសង្ស័យសំបីតាប៉ិនកញ្ចក់បងប្អូនថាគណៈបកសង្គ្រោះជាតិនេះអាចបោសសម្អាតអំពើពុករលួយបកពួកនិយមដែលជាវប្បធម៌ដែលជាសារធាតុស្អិតក្នុងសន្តានខ្មែរបានតអសោះខ្ញុំអត់មានមើលឃើញថាគណៈបកសង្គ្រោះជាតិអាចធ្វើបានសម្រាប់តអសោះបងប្អូនបងប្អូនរៀនមើលថ្មីថ្មីនឹងបន្តិចមើលបងប្អូនណាសម្រាប់បុគ្គលដែលមានលំនឹងផ្លូវចិត្តណារឿងស្អីដែលកើតចំពោះយើងបងប្អូនយើងថ្លឹងបានស្រួលហ្មងឧទាហរណ៍ដូចកូនឆ្កែវាស្រឡាញ់ម្ចាស់វាតាមដំណើររបស់វាបងប្អូននិយាយពីវាលត់កត្រងម្ចាស់វាសមហ្មងពីព្រោះបុគ្គលនឹងវាអត់យកខួរក្បាលទៅច្នៃសកម្មភាពរបស់វាផងដូចកូនឆ្កែវាអត់ច្នៃសកម្មភាពរបស់វាផងអញ្ចឹងពេលម្ចាស់វាមកវាលត់កត្រងសមហ្មងដល់ពេលគោវាចំណែនកូនឆ្កែវាមើលឃើញកូនឆ្កែលត់កត្រងអញ្ចឹងម្ចាស់វាស្រឡាញ់វាគិតណារួចវាច្នៃសកម្មភាពដល់ឃើញវាម្ចាស់វាមកវាលត់កត្រងដែរអត់សមទេបងប្អូនម្ចាស់វាមើលទៅឆ្កងហ្មងមនុស្សដែលមានលំនឹងផ្លូវចិត្តទៅបងប្អូនធ្វើអីគឺសមហ្មងបើយើងត្រូវជិះកង់យើងជិះកង់បើយើងត្រូវជិះម៉ូតូយើងជិះម៉ូតូបើយើងមានភារៈត្រូវចូលផ្សារដើម្បីទិញអីវ៉ាន់យើងចូលផ្សារថាមើលទៅសមហ្មងដល់ពេលសំរងស៊ីអត់មានត្រូវជិះម៉ូតូផងត្រូវជិះម៉ូតូអាក្មេងត្រូវដប់គាត់សោះមកឲ្យគេដប់គាត់នៅពីមុខទៅវិញអ៊ំខាមិនបានចឹងពួកត្រូវធ្វើជិះដល់ពេលជិះមួយអ៊ំស៊ីវិញវាទៅជាចាប់ដៃគ្នាកដាក្រុងបាត់ដំបងចេះជិះជិះទៅណាមានការអីត្រូវជិះអ៊ំស៊ីផងចូលផ្សារហើយចូលទៅធ្វើអីមានកម្រងការផងពាក់ទៅឲ្យមនុស្សដើរតាមវូវ៉ាក្នុងផ្សារនឹងជ្រួលច្បល់រត់តែគេធ្វើអីមិនកើតទេហេតុអីបានគាត់ធ្វើអញ្ចឹងពីព្រោះមនុស្សខ្មែរវាចូលចិត្តចឹងចូលចិត្តចឹងខ្ញុំមកបងប្អូនបើយកកម្រងការមកពាក់ឲ្យខ្ញុំរួចឲ្យខ្ញុំដើរចូលផ្សារអញបច្ចាណាជាមួយនឹងដើរស្រាតមែនណាខ្មាស់គេដូចយីដើរស្រាតអញគ្រាន់ជាងយ៉ាងអៀនណាបងប្អូនខ្ញុំអៀនណាហើយហេតុអីបានគាត់ធ្វើទៅកើតពីព្រោះគាត់អត់មានយកផ្លូវចិត្តរបស់គាត់ទៅធ្វើទេគាត់យកខួរក្បាលរបស់គាត់ឆ្នៃដូចគោដែលវាកត្រងម្ចាស់របស់វាចឹងអញ្ចឹងបានខ្ញុំជឿថាខ្ញុំថាមនុស្សដែលប្រើក្បាលអញ្ចឹងកាលពីក្មេងគួរសមបន្តិចព្រោះក្បាលនៅល្អដល់ពេលចាស់ទៅចាស់ថ្លឹងអត់កើតដល់ថ្លឹងមិនកើតនឹងហើយបានវាទៅជាឡើងដើមស្នោតវាទៅជារត់មាត់សមុទ្រអាសមាជិករបស់ខ្លួនឯងឈរឲ្យត្រៀបជុំវិញមាត់សមុទ្រឲ្យមើលលោកប្រធានរត់ឲ្យរត់ធ្វើអីថារត់ធ្វើអីបងប្អូនពិចារណាមករត់ធ្វើអីបងប្អូនត្រូវយល់ពីអារម្មណ៍របស់មនុស្សចាស់មនុស្សចាស់មានអារម្មណ៍អញ្ចឹងមនុស្សចាស់ខ្លាចគេថាខ្លួនឈឺខ្លាចគេថាខ្លួននឹងសុខភាពអន់ខ្លាចគេថាខ្លួននឹងចាស់ទ្រុឌទ្រោមខ្លាចដល់ខ្លាចចេះតែបង្ហាញចេះតែបង្ហាញថាខ្លួនឯងវានៅមាំទេវានៅរឹងប៉ឹងទេអ្នកខ្លាចគេថាខ្លួនឯងណាវាចាស់បើកូនក្មេងបងប្អូនបើវារត់មាត់សមុទ្រតែវារត់សមហ្មងវាមានការវាត្រូវរត់កូនក្មេងវារត់អញ្ចឹងវាបន្លែងគ្នាវាលែងអីទៅដល់ពេលមនុស្សគេចាស់អត់មានតែត្រូវអីបន្លែងគ្នាទេយកខួរក្បាលទៅគិតថាអញបើអញមិនរត់មិនអីអញ្ចឹងវាគេថាអញចាស់ទៅដល់ពេលអញ្ចឹងយកខួរក្បាលទៅគិតបានចេញជារត់នឹងទៅបងប្អូនឲ្យរត់ទៅកាត់ទឹកដួលត្រឡប់ដួលត្រឡិនមិនគេកាត់ចោលបាត់កាត់ចោលលោកប្រធានដួលកាប់មុខទឹកកាត់ចោលបាត់រួចហើយកាត់តអារត់ទៅមុខទៀតទៅនិយាយពីសមាជិករបស់គេនោះឈរត្រៀបតាមមាត់សមុទ្រហ្នឹងមើលលោកប្រធានរត់តែឯងហើយរត់ធ្វើស្អីងើបពីរត់នឹងមកវិញគេចេះតាមមើលព្រោះអីគេចេះចាំស្ដាប់លោកប្រធានអាណាហ៊ាននិយាយមុនលោកប្រធានណាប្រធានផង អញ្ចឹងគេចេះតែស្ដាប់លោកប្រធាននិយាយគេរោមពាត់រោមពាត់អត់អីនិយាយចេះតែនិយាយនិយាយទៅនោះនៅវាមិនសុខវាមិនដូចយើងជាធម្មតាណាបើត្រូវនិយាយនិយាយបើថាមិនត្រូវនិយាយគួយស្ងៀមដល់គេដល់ឯងទៅតែគាត់មិនអញ្ចឹងណាវាចេះតែរនឹកពាក្យនិយាយទៅនិយាយនិយាយវាទៅជាជ្រុលមាត់ដែកជោហើយនឹងទឹកជោអាណាគ្រាន់បើជាងបងប្អូនគិតមើលមើលនៅមាត់មិនសុខទេវ៉ៃទៅនិយាយអញ្ចឹងបានគេតវិញទៅថាឆ្កែគេស៊ីហើយសំទាំងស៊ីអាណាគ្រាន់បើជាងវ៉ៃសួរគេថាអញ្ចឹងសមហ៎បងប្អូនគេថាអញ្ចឹងសមហ៎សមពីព្រោះយើងនៅសុកសុកទៅថាគេអញ្ចឹងទឹកជោហើយនឹងសម្ដេចដែកជោណាគ្រាន់បើជាងហើយសម្ដីប្រធានបាក់មួយទាំងមូលបងប្អូនចង់ធ្វើតំណែងនាយករដ្ឋមន្ត្រីផងសម្ដីថោកអញ្ចឹងទៅអញ្ចឹងរួចហើយបានទៅជាឡើងដើមស្នោទៅទៅជាជិះកង់ធ្លាក់ពីលើភ្នំតកទៅរួចហើយសួរគេតើបងប្អូនស្គាល់បរោះនឹងដែរឬទេអាណាមស្គាល់គាត់ទៅជាអ៊ំទូកទៅទៅជាស្អីទៅណាហេតុអីបងប្អូនថាខ្លាចគេមើលឃើញថាខ្លួនឯងចាស់ព្រោះអីបងប្អូនថាព្រោះមនុស្សនេះមួយជីវិតណាអត់អាចយកចិត្តមកធ្វើការតាមផ្លូវចិត្តរបស់គាត់បានទេអត់យកចិត្តបានទេយកចិត្តមកមានចិត្តចំណែននឹងធ្វើមិនបានចិត្តចិត្តមានចំណែនគេដល់ពេលចេញតាមផ្លូវចិត្តមកវាមិនចេញអាចិត្តចំណែនដល់ពេលយើងចិត្តល្អយើងធ្វើតាមតែចិត្តហ្នឹងទៅដល់ពេលគាត់អត់អាចនិយាយក្នុងផ្លូវចិត្តបានទេគាត់ចូលចិត្តតែនិយាយប្រើខួរក្បាលអញ្ចឹងហើយបានគាត់ដើរលេងមាត់ទលេថាដើរលេងទៅចោះតាមពិតគាត់ទៅចូលរួមអុំទូកជាផ្លូវការទេស្រាប់តែចេញមកវិញគេហែហមគេស្រែកសួរគាត់មួយម៉ាត់ឯកឧត្តមមិនដែរពេលអុំទូកហ្នឹងបងប្អូនអើយដូចយើងដើរចំពប់ដុំមកប៉ាំងទៅណាចុយច្រឡំមាត់ទៅណាចឹងទៅចឹងឯកឧត្តមមិនដែរអូសុបាយណាស់ល្អណាស់ច្រឡំមាត់ហើយសុខសបោសបាយណាស់មានសន្តិភាពហើយមានសេរីភាពហើយតែ4ពាក្យខុសតែ4តែ4ពាក្យសបាយណាស់ល្អណាស់សុខមានសេរីភាពហើយសុខមានសន្តិភាពហើយតែ4ពាក្យខុសតែ4បងប្អូនចាណាមើលអានឹងដូចដាច់តាកូនចៅអូយបាយណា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 ប៉ុន្តែដល់វាំងវិញណាកូនមួយចៅអស់នេះមកស្ទាក់ផ្លូវអញហត់ចង់ងាប់ចឹងចឹងចឹងនឹងចឹងដែរគេស្រែកសួរទៅចលួសមាត់ច្រឡំមាត់ទៅសុខណាស់សបាយណាស់សបោណាស់ស្រួលណាស់សេរីភាពហើយសន្តិភាពហើយថាមបាន2ថ្ងៃផងគេចាប់ពួកអាបង្កក់7នាក់យកដាក់គុកហើយនឹងមន្ត្រីជាន់ខ្ពស់គាត់ម្នាក់ហើយអញទៅមកថាអញ្ចឹងហើយអាសុខសបោណាស់សបាយណាស់សន្តិភាពសេរីភាពអញខ្មាស់គេអញមិនដឹងនិយាយថាម៉េចទៅស្រុកប្រាំងដេកទៅនៅទៅបាត់ស្រុកប្រាំងដេកទៅនៅឥឡូវមកវិញចរចាប្រហែលលើករកតំណែងគាត់អត់មាននិយាយពីរឿងសុំដោះលែងអសកម្មជនគាត់ក្នុងទងអត់ទាំងអស់គាត់និយាយតែពីតំណែងរបស់គាត់ហើយគាត់ដាក់ពាក្យថាម៉េចទេអារឿងកំណែតម្រង់ច្បាប់បទបញ្ជាផ្ទៃក្នុងមាត្រាទី8នៃរដ្ឋសភានឹងចាត់ទុកជាអតិភិបទៀតចាត់ទុកជាអតិភិបរឿងគាត់បានធ្វើតំណែងប្រធានក្រុមមតិភាគតិចឋានៈស្មើនាយករដ្ឋមន្ត្រីហ្នឹងណាអានឹងចាត់ទុកជាអតិភិបមានន័យថាកុំអាចរចារឿងអីធ្វើរឿងនឹងមុនឥឡូវគេធ្វើហើយគេធ្វើមួយហើយរឿងស្អីស្អីផ្សេងផ្សេងទៀតគាត់ធ្វើមិនដឹងអានឹងហេតុអីបានអញ្ចឹងបងប្អូនដែលខ្ញុំនិយាយខាងដើមថាបាត់លំនឹងផ្លូវចិត្តហើយបងប្អូនបាត់លំនឹងផ្លូវចិត្តហើយបងប្អូនណាខ្ញុំឃើញអញ្ចឹងអញ្ចឹងណាបងប្អូនខ្ញុំចង់ទៅសើចគណៈបកប្រជាជនណាបើតំណែងតួនាទីណាមុខងារណាដែលអាចស្ទះគេបានណាវាយងាប់ក៏គេមិនឲ្យដែរដោយគាត់ចង់បោះឆ្នោតផ្ដល់សេចក្តីទុកចិត្តឲ្យកជបដោយសម្លេង2/3គណៈបកប្រជាជនអត់ព្រមទេបងប្អូនព្រោះគណៈបកប្រជាជនមាន68ដើម្បីឲ្យបានសម្លេង2/3បោះឆ្នោតផ្ដល់សេចក្តីទុកចិត្តដល់កជបតើគណៈបកសង្គ្រោះជាតិចូលរួមអញ្ចឹងស្ទះបានណាគណៈបកសង្គ្រោះជាតិស្ទះបានណាវាយតងាប់ក៏អត់ឲ្យហើយគណៈបកប្រជាជនណាបញ្ជូនសញ្ញាដាច់ដាច់ហ្មងថាអត់ឲ្យបើចរចាលើកក្រោយលើករឿងនឹងមកនិយាយសុំក៏មកទៀតអត់ឲ្យដាច់ខាតសុំប្រធានរដ្ឋសភាអត់ឲ្យដាច់ខាតពីព្រោះប្រធានរដ្ឋសភាណាអាចស្ទះដំណើរការប្រជុំរដ្ឋសភាបានដូច្នេះដាច់ខាតអត់ឲ្យទេប៉ុន្តែបើតំណែងខ្យល់តំណែងណាឲ្យហើយគ្រាន់តែបានមុខមាត់តំណែងតួនាទីអានឹងអញឲ្យទី1មិនលុយអញណាលុយជាតិតាទី2អញចង់ឲ្យប្រជាពលរដ្ឋមើលឃើញតែឯងខូចដែរហ៎អញ្ចឹងគណៈបកប្រជាជនគេចំណេញចំណែកសំរងស៊ីនិងកឹមសុខាគាត់អត់មើលឃើញថាគណៈបកប្រជាជនចំណេញវាបាត់អាលំនឹងផ្លូវចិត្តទៅបងប្អូនដូចគោវាចង់លួចកត្រងម្ចាស់វាអញ្ចឹងយើងមានលំនឹងផ្លូវចិត្តយើងគិតភ្លាមហ្មងងាប់គោឯងទៅលួចកត្រងមនុស្សហ่ะអត់កើតទេឯងលួចទៅអត់កើតទេ គោអំណាចតែវាចង់ពេកបងប្អូនចង់អែបម្ចាស់ពេកវាមើលឃើញថាហីអញលោតទៅសមបងប្អូនចាំណាមើលដល់តែលោតទៅបានម្ចាស់វាយកដបងវាយវាយប៉ុណ្ណឹងហើយនៅអត់ដឹងតែខ្លួនឯងលោតអត់សមទៀតណានឹកឃើញហីម្ចាស់អញអញលោតសបាយលោតអបអសាទរស្រឡាញ់គាត់ប៉ុណ្ណឹងមកវាយអញទៅអញ្ចឹងទៀតយើងប្រាប់ថាតំណែងរបស់សំរងស៊ីហ្នឹងតំណែងគេឲ្យទៅហ្នឹងថោកសំរងស៊ីទេស្រាប់គាត់ថាទេដូចបានមុខបានមាត់ហើយអាមីអាថោងរួមទាំងគាត់ផងខំការពារតំណែងហ្នឹងបងប្អូនចាណាមើលគណៈបកប្រជាជនហ្នឹងមិនដឹងគេខ្ទប់មាត់សោចប៉ុណ្ណាទេងាប់ហើយអានេះគ្រាន់តែឲ្យតំណែងខ្យល់ប៉ុណ្ណឹងវាយកបើឲ្យតំណែងរដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីឬរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុអីដឹងវាយកប៉ុណ្ណាទេនេះហើយវានិយាយថាមិនយកដាច់ខាតមិនសុំកលុំជាមួយរដ្ឋាភិបាលងាប់គ្រាន់តែឲ្យតំណែងស្មើនឹងនាយករដ្ឋមន្ត្រីឲ្យគ្រាន់តែឲ្យឋានៈស្មើនាយករដ្ឋមន្ត្រីប៉ុណ្ណឹងវាយកបាត់ទៅហើយរឿងអីអាតំណែងមានអំណាចពិតវាមិនយកបងប្អូនពិចារណាមើលគណៈបកប្រជាជនគេកេះគ្នាសោចនោះគេថាឲ្យកុំភ័យអាពួកអស់នេះទិញបានទេស្រួលទេហើយមើលតែប៉ុណ្ណឹងទៅហើយបងប្អូនមើលបន្តិចក្រោយបន្តិចទៀតមើលឡៅម៉ងហៃអូនិយាយពីរិះគន់ចេះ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 ឲ្យយោបល់រដ្ឋាភិបាលហ្នឹងអូចេះចេះចេះឲ្យរដ្ឋាភិបាលឲ្យគណៈបកប្រឆាំងហ្នឹងចេះចេះចេះគេអង្គការសង្គមស៊ីវិលដល់កឹមសុខាស្នើគាត់ធ្វើទីប្រឹក្សាតំណែងស្មើរដ្ឋមន្ត្រីងំឲ្យច្រើនយកគ្រុចទៅចឹងបានខ្ញុំថាអូស្រុកខ្មែរហើយអត់អាណាលត់ពីកលេសប្រយោជន៍ផ្ទាល់ខ្លួនហើយអញ្ចឹងបងប្អូនពិចារណាមើលដែលខ្ញុំនិយាយប្រាប់បងប្អូនថាបងប្អូនរៀនមើលពីចម្ងាយមើលមើលទៅបងប្អូនកវីក្បាលដើរចេញហ្មងថាពួកអស់នេះมันអាចបោះសម្អាតសង្គមឲ្យស្អាតស្អំបានទេហើយអ្វីដែលគណៈបកសង្គ្រោះជាតិប្រើនិងគណៈបកប្រជាជនប្រើដូចគ្នាបេះដាក់បងប្អូនគណៈបកប្រជាជនណាបងប្អូនដើម្បីប្របែកសត្រូវរបស់ខ្លួនណាគាត់ឲ្យតំណែងឲ្យតួនាទីមិនវាយឲ្យខ្ទេចទេណាមើលបំបែកខ្មែរក្រហមមើលអាណាបាត់ដៃប្រឡាក់ឈាមមិនក៏ដោយគាត់រើសយកមកឲ្យតំណែងឲ្យតួនាទីដើម្បីប្របែកឯងពីព្រោះគាត់ដឹងថាពួកអស់នេះលត់អត់រួចពីប្រយោជន៍ផ្ទាល់ខ្លួនទេខ្មែរក្រហមពីណាមានកម្មសិទ្ធិច្រើនគេស្លាប់ចោលគេថាកម្មសិទ្ធិក្រាស់កម្មសិទ្ធិរបស់កម្មាភិបាលតែមួយស្បោងមួយតូចទេអត់មានអីច្រើនទេគណៈបកប្រជាជនគេថាអូយមនុស្សអាណាក៏កប៉ៅឡើងលើដែរចាំមើលឲ្យទៅស៊ីមែនហេតុអីបានចឹងបងប្អូនពីព្រោះប៉ុលពតអត់បានអប់រំធនធានមនុស្សរបស់គាត់ទេមនុស្សវានៅតែមនុស្សសារជាតិវាចុងដដែលតាបងប្អូនប៉ុន្តែជំនាន់អពតហ្នឹងគេបញ្ជោវាតាការពិតមនុស្សនៅជាប់មុខមាត់គេបញ្ជោនោះថាអើយមិត្តឯងស្មោះត្រង់ណាស់មិត្តឯងកម្មសិទ្ធិស្ដើងវាហ៊ានស្លាប់ម៉ែវាទៀតហេតុអីបានចឹងថាវាជាប់មុខមាត់វាមិនផុតរឿងជាប់ណាវាជាប់មុខមាត់គណៈបកប្រជាជនណាដើម្បីប្របែកគូសត្រូវរបស់ខ្លួនណាប្រើតាមមធ្យោបាយហ្នឹងបងប្អូនហើយគាត់និយាយថានយោបាយឈ្នះឈ្នះយកសត្វតាមមនុស្សល្មោបតំណាល្មោបអំណាចតំណែងតួនាទីចឹងចូលគណៈបកប្រជាជនអញ្ចឹងបានខ្ញុំនិយាយថាគណៈបកប្រជាជនណាកណោមនុស្សអត់បានការច្រើនជាងគេផុតកណោមនុស្សពួកអីពួកគាត់យកសត្វមនុស្សថោកថោកទៅអញ្ចឹងឥឡូវបងប្អូនមើលគណៈបកសង្គ្រោះជាតិវិញមើលអ៊ំខាខ្ញុំម្ចាស់ថ្លៃហើយគ្រាន់តែបានតំណែងជាអនុប្រធានព្រឹទ្ធសភាអនុប្រធានរដ្ឋសភាហ្នឹងបងប្អូនអនុប្រធានទី1រដ្ឋសភាតែងតាំងមកវឹងមុនណាអស់ជាង20នាក់រួចហើយមកវឹងមុនទីប្រឹក្សារបស់គាត់គាត់ធ្លាប់ដៀលគេថាម៉េចហ៎ថាគណៈបកប្រជាជនហ្នឹងណាធ្វើការមិនកើតទេដូចមនុស្សធំក្បាលអញ្ចឹងធំតែក្បាលទេជើងវាតូចនាំគ្នាចូលក្នុងស្ថាប័នជាតិបពពួកបុកអលួយដោយយកលុយជាតិទៅបំរើផលប្រយោជន៍ផ្ទាល់ខ្លួនរបស់ខ្លួនហើយបងប្អូនមើលគាត់មើលគ្រាន់តែបានតំណែងមួយអាចតែងតាំងតែងតាំងថាតែងតាំងអស់លទ្ធភាពបងប្អូនដូចពើប៉ោងអញ្ចឹងផ្លុំផ្លុំផ្លុំថាផ្លុំឡើងស្ដើងមែនតើណាផ្លុំមកអស់លទ្ធភាពហ្មងអ៊ំខាបងប្អូនចាំមើលយើងនិយាយចឹងអត់ខ្មាស់អត់អៀនទេហេតុអីបានអត់ខ្មាស់អត់អៀនគេលេះវាឡើងដល់កំណត់ហើយមើលលែងខ្មាស់លែងអៀនហើយបងប្អូនឃើញហ៎កូនក្មេងខ្លះវារួមភេទនៅក្រៅសាលាគេថតបានមកពីអីចឹងគេលេះវាឡើងដល់កំណត់ហើយលែងខ្មាស់ហើយបាត់អាខ្មាស់ហើយអ៊ំខានឹងចឹងបងប្អូនអ៊ំខាអ៊ំស៊ីខ្ញុំចឹងដែរបងប្អូនមើលទៅយកតំណែងស្មើនឹងយុរដ្ឋមន្ត្រីនឹងមកបងប្អូនណាយើងមើលពីក្រៅទៅថាងាប់អត់បានការអីសោះគាត់លែងខ្មាស់លែងអៀនហើយគាត់លែងខ្មាស់គេលែងវាឡើងដល់កំណត់ទៅអីយ៉ាងតិចណាគាត់បើជាងឪអញដែរពូជអញសិនអ្នកធ្វើធំអញកូនឋានៈស្មើនឹងយុរដ្ឋមន្ត្រីពូជអញវាគេលេះឡើងអញ្ចឹងដល់ពេលគេលេះឡើងអញ្ចឹងទុកវាអត់បានទេយកតែហ្មង អ៊ំខាចឹងបងប្អូនឥឡូវបងប្អូនពិចារណាមើលប្រហែលថ្ងៃមុនហ្នឹងអ៊ំខាគាត់តែងតាំងទីប្រឹក្សារបស់គាត់2នាក់ទី1 2នាក់ហ្នឹងបងប្អូនគាត់ស្គាល់តាំងពីយូរមកហើយតាបើចង់ធ្វើទីប្រឹក្សាណាត់គ្នាជួបបាយនឹងងាយតិចទៅធ្វើទីប្រឹក្សាទូរស័ព្ទសួរក៏បានដែរធ្វើទីប្រឹក្សាកុំឲ្យវាអស់លុយជាតិអីខេងកម្មសខាគាត់និយាយថាបកពួកនិយមប្រមូលគ្នាចូលស្ថាប័នរដ្ឋចាយលុយជាតិឲ្យចុះគាត់បើចង់ធ្វើទៅទីប្រឹក្សាពីរអ្នកហ្នឹងគាត់សិតតែស្គាល់តាធ្លាប់ធ្វើការជាមួយគ្នាតាណាត់គ្នាជួបបាយឲ្យសួរយោបល់ទៅហ្នឹងមួយឥឡូវបើគាត់ថាគាត់ចង់តែងតាំងជាផ្លូវការចុះហើយចុះបើតែងតាំងជាផ្លូវការជាទីប្រឹក្សាហើយចុះហេតុអីបានសុំតំណែងស្មើនាយករដ្ឋស្មើរដ្ឋមន្ត្រីនេះសុំតំណែងសុំសម្ដេចហេងសំរិនសុំតំណែងឲ្យអ្នកទាំងពីរអ្នកហ្នឹងស្មើនឹងរដ្ឋមន្ត្រីនិយាយពីគណៈបកប្រជាជននិយាយពីសញ្ញេលឿនខ្វក់ខ្វក់ខ្វក់មកហេតុអីចង់ឲ្យប្រជាពលរដ្ឋមើលឃើញបើប៉ុណ្ណឹងហើយប្រជាពលរដ្ឋមើលមិនឃើញនេះចែកគ្នាបោកទៅអានេះហែងបោកខាងនោះអញបោកខាងនេះទៅអញ្ចឹងណាពីព្រោះអីវាប្រភ្លឺណាស់ចង់ឲ្យប្រជាពលរដ្ឋមើលឃើញញ៉ែខ្វក់ខ្វក់ហ្មងអត់ចាំបាច់សួរពីណាតាន់ទេពីព្រោះតំណែងនេះជាតំណែងខ្យល់ទេបងប្អូនពិចារណាមើលបើគាត់គ្រាន់តែចង់តែងតាំងទីប្រឹក្សារបស់គាត់ហេតុអីបានសុំតំណែងស្មើរដ្ឋមន្ត្រីឲ្យអ្នកទាំងពីរហ្នឹងវាមានប្រយោជន៍អីឲ្យទៅជារដ្ឋមន្ត្រីតើវាមានប្រយោជន៍អីបងប្អូនគិតចាណាមើលនេះគ្រាន់តែបានតំណែងជាអនុប្រធានរដ្ឋសភាប្រើអស់លទ្ធភាពបងប្អូនចុះទៅតំណតំណែងជានាយករដ្ឋមន្ត្រីងាប់ហើយបងប្អូនហើយដូចលែងកពតចូលទឹកកពតទេបងប្អូនបងប្អូនឯងមើលកពតទេវាប៉ោងពោះធំណាស់បោះចូលកដាលទឹកទៅអីកពតហ្នឹងគ្រាន់បើទៅដល់កដាលទឹកហើយវាមិនព្រមបរួមខ្លួនឲ្យតូចណាដើម្បីទៅរស់នៅក្នុងទឹកហ្នឹងអីវាអត់រត់ចោលអញកពតហ្នឹងវាអត់ទាន់ដល់ពេលវាដែតទៅឆ្ងាយស្រូចូលទៅយើងចាប់អត់ទាន់បណ្ដោយកម្មសខាហ្នឹងឲ្យគាត់ធ្វើចឹងគាត់ធ្វើអត់បុកឲ្យលួយអត់អីវាអត់ទាន់ដល់អត់ទាន់ដល់ស្រាប់តែឥឡូវចាំធ្វើនាយករដ្ឋមន្ត្រីចាំឈ្នះឆ្នោតមើលទៅយូរមើលទៅចង់ធ្វើនាយករដ្ឋមន្ត្រីអ៊ំស៊ីគាត់នៅពីមុខទៀតអើយមើលទៅអញខ្ជិលប៉ុណ្ណឹងហ្មងតោះលេងតែងតាំងម៉ាំហឹងបងប្អូនម៉ាំហឹងបងប្អូនមើលគាត់ចរចាគ្នាអំពីរឿងច្បាប់បោះឆ្នោតមើលខ្ញុំស្មានតែតាក់រឿងអីបងប្អូនតាក់រឿងអីតាក់ពីរចំណុចទី1សញ្ជាតិ2ទី2គេហាមមិនឲ្យបងប្អូនសាច់ញាតិសាច់សាលោហិតរបស់ប្រធានហើយនឹងអនុប្រធានគណៈបកធ្វើសមាជិកកចបកម្មសខាគាត់មានកូនស្រីគាត់ចង់ធ្វើសមាជិកកចបគាត់តែប៉ុណ្្នឹងប្រកាំងគេប្រកាំងឯងរហូតដល់ប្រើពាក្យថាបើសិនជាចរចាត្រង់ចំណុចហ្នឹងអត់ត្រូវគ្នាទេណាគាត់នឹងធ្វើការស្ទង់មតិប្រជាពលរដ្ឋរួចហើយចេញទៅខាងក្រៅបាតកម្មសាជាថ្មីបងប្អូនពិចារណាមើលគ្រាន់តែចរចាគ្នាពីរចំណុចហ្នឹងអត់ត្រូវគិតចុះគិតឡើងគ្មានរឿងអីក្រៅពីចង់ឲ្យកូនស្រីខ្លួនឯងធ្វើសមាជិកកចបសោះហើយចុះសញ្ជាតិពីរវាទៅអីបងប្អូនគណៈបកសង្គ្រោះជាតិរាល់អាណាសញ្ជាតិមួយយកទៅដាក់ទៅហើយគេមិនឲ្យលាសញ្ជាតិឯណាគេគ្រាន់ឲ្យជួសញ្ជាតិសិនទី2គ្រាន់តែគេមិនឲ្យកូនប្រពន្ធក្រុមគ្រួសាររបស់ប្រធានបកហើយអនុប្រធានបកឬអាផ្សេងទៅដាក់ទៅហើយមិនក៏ចាត់ទុកកន្លែងហ្នឹងជាចំណុចធំដែរបងប្អូនពិចារណាមើលគ្រាន់តែប៉ុណ្្នឹងចង់កែនឯងទៅបាតកម្មទៀតដូចជាដូចម៉េចគ្រាន់តែចង់បានអំណាចវិញលេងកែនឯងទៅចូលព្រៃងាប់អស់2លានអ្នកចឹងអានឹងចឹងបងប្អូនចឹងអ្នកនយោបាយអត់លត់ចេញពីកលេសផ្ទាល់ខ្លួនណារួចហើយទៅរកប្រយុទ្ធជាមួយហូជីមិញឈ្នះមានអីបងប្អូនហើយអ៊ំស៊ីកម្មសខាគាត់ទៅអាពីរហ្នឹងអ៊ំស៊ីទៅដល់ដូចអាគេលេងអុកចឹងដល់ឈូសចោលអស់លេងហ្មងអ៊ំស៊ីទៅដល់ជួបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនញ៉ៃខ្វោកខ្វោកអាពីរហ្នឹងត្រូវគ្នាបាត់អ៊ំស៊ីដូរយកទៅតំណែងមួយរបស់គាត់មកវិញអ៊ំខាគាត់ចង់ដូរឲ្យកូនគាត់អ៊ំស៊ីទៅដល់ឈូសចោលលេងអញមិនខ្វល់ញ៉ៃខ្វោកខ្វោកហើយហើយអញដូរយកតំណែងអញមកវិញឋានៈស្មើនឹងនាយករដ្ឋមន្ត្រីអែងហើយអ៊ំខាគាត់ទៅនិយាយបងប្អូនអាចិត្តរបស់គាត់ក្តៅសំនឹងស៊ីព្រោះគាត់ខំបន្ទប់ហ្នឹងគាត់និយាយថាម៉េចទេអ៊ំស៊ីគាត់និយាយថាកិច្ចព្រមព្រៀងនេះល្អណាស់អីយើងបានពិភាក្សាគ្នាល្អិតល្អន់ហើយវាមានផលប្រយោជន៍សម្រាប់ជាតិហើយបានគាត់សញ្ញេអ៊ំខាគាត់ក្តៅពេកចុះអ៊ំស៊ីឈូសគាត់ចោលគាត់ចេញមកវិញគាត់ថាចរចាគ្នានឹងល្អហើយតែមិនពេញចិត្ត100%ទេយើងនឹងត្រួតពិនិត្យតទៅទៀតតែតាមពិតក្នុងចិត្តគាត់ក៏ក្តៅសំស៊ីឈូសគាត់ចោលក្នុងបាក់នោះបងប្អូនខ្ញុំដឹងហើយវាឆ្លោះគ្នាដណ្ដើមតំណែងតួនាទី បងប្អូនហើយមនុស្សអញ្ចឹងដែលបងប្អូនប្រុងយកទៅកាន់ការងារប្រទេសជាតិដើម្បីបោសសម្អាតអំពើពុករលួយបងប្អូនពិចារណាមើលតើរួចអត់តើទៅរួចអត់ដែលខ្ញុំនិយាយថាកំណែតម្រង់ក្រសួងអប់រំកំណែតម្រង់ប្រព័ន្ធយុត្តិធម៌កំណែតម្រង់ដីធ្លីរឿងអន្តោប្រវេសន៍អានឹងរឿងក្បាលខាងក្រៅណាបងប្អូនឲ្យតែបងប្អូនមានចិត្តចង់ធ្វើណាបងប្អូនអាចទៅជែកជាមួយនឹងបរទេសគិតពិចារណាបានតែអត្តនុខាងក្នុងបាក់ពួកនិយមអំពើពុករលួយអូអានេះជាមេរោគធំទៀតដែលកែតម្រង់ប្រព័ន្ធអីផ្សេងអត់បានណាតែរឿងប៉ះពាល់ផលប្រយោជន៍បាក់ពួកក្រុមគ្រួសារអញអញ្ចឹងបានខ្ញុំនិយាយថាគណៈបកប្រជាជនណាវាយទាល់តែងាប់ក៏អត់អាចប្របាត់អំពើពុករលួយនៅក្នុងស្រុកខ្មែរបានដែរពីព្រោះសិតតែខ្សែលហក្រុមគ្រួសារគាត់កុំកុំនិយាយរឿងស៊ីលុយបងប្អូនគ្រាន់តែដាក់បាក់ពួកក្រុមគ្រួសារឯងហ្នឹងក៏ចាត់ទុកជាអំពើពុករលួយអាហ្នឹងពុករលួយហើយបងប្អូនចាណាមើលសួរថាតើគណៈបកប្រជាជនអាចឈប់ដាក់បាក់ពួកក្រុមគ្រួសារខ្លួនឯងបានអត់មិនបានទេឥឡូវបើថាគណៈបកប្រជាជនកែតម្រង់ប្រព័ន្ធពុករលួយហ្នឹងបាក់ពួកនិយមគ្រួសារនិយមនឹងអត់បានឥឡូវបងប្អូនមើលគណៈបកសង្គ្រោះជាតិមើលតើគណៈបកសង្គ្រោះជាតិកែបានអត់បងប្អូនបងប្អូនមើលតែសំរងស៊ីនិងកឹមសុខាគាត់ទទួលយកតំណែងប៉ុណ្ណឹងបងប្អូនណាគេថាបណ្ឌិតឃើញទុកមិនទាន់ដល់យោបល់គិតទុកពីចម្ងាយលោកដល់ទុកនោះមកដល់កាយមុខនៅប្រព្រៃអត់តក់ស្លុតឃើញហេតុស្គាល់ផលឃើញផលស្គាល់ហេតុគ្រាន់តែវាសមកស្គាល់កញ្ចៅគូតហែងកញ្ចៅគូតហែងខួចប្រមាណអញស្គាល់ហ្មងប៉ុន្តែប្រជាប្រដ្ឋខ្មែរបងប្អូនគាត់អត់ស្ដាប់ហេតុផលរបស់យើងទេកំណើតរបស់គាត់ទៅកើតមកប្រជ្រុយត្រូវគេបោកខ្ញុំណាបងប្អូនណាបើសិនណាជានិយាយខុសពីការពិតអានឹងជាតម្លៃរបស់ខ្ញុំណាមិនមែនខ្ញុំនិយាយខុសការពិតទៅអាចបថោកប្រទៀបគេបានទេណាបងប្អូនបើខ្ញុំនិយាយខុសការពិតគឺជាតម្លៃរបស់ខ្ញុំពេលដែលខ្ញុំនិយាយបងប្អូនខ្ញុំស្ទង់ទៅរាវរកស្អីដែលមាននៅក្នុងចិត្តដែលមិនដែលអាក្រក់របស់ខ្ញុំខ្ញុំអត់ដែលចេះកាច់មួលគេក្នុងចិត្តរបស់ខ្ញុំគិតមិនខ្ញុំនិយាយតាមនឹងមកបើគ្មានក្នុងចិត្តខ្ញុំអត់យកមកឆ្នៃក្បាលទេអាត្រង់ហ្នឹងដែលខ្ញុំនិយាយថាក្នុងការប្រតិកម្មបងប្អូនខ្ញុំប្រើចិត្តរបស់ខ្ញុំដល់ទៅ70ទៅ80 90%ក្នុងរឿងប្រតិកម្មគេសួរមកហេតុអីបើខ្ញុំរកចម្លើយលឿនលឿនទៅវិញបានបងប្អូនចិត្តរបស់ខ្ញុំដែលមិនដែលខូចប្រតិកម្មទៅវឹងវឹងហ្មងបងប្អូនណាសំរងស៊ីនិងកឹមសុខាប្រមុខចលនាថ្មីបងប្អូនជាមនុស្សឆ្ងាយធនណាស់ខ្ញុំណាកុំថាតែក្រុមគេដែលយើងមិនទាន់បានវឹកសូម្បីតែក្រុមយើងដែលវឹកហើយហ្នឹងបងប្អូនអត់ងាយទេបងប្អូនអត់ងាយមនុស្សលួចរួចចេញពីកលេសផ្ទាល់ខ្លួនទេគ្រាន់តែបងប្អូនមានកលេសញាប់ញ័រហើយបងប្អូនប្រឹងទប់ហ្នឹងណាវាណាស់ទៅហើយប៉ុន្តែទប់យ៉ាងណាក៏អត់បានដែរបងប្អូនឧទាហរណ៍បងប្អូនជាធាតុដែកដល់គេយកមេដែកមកដាក់ក្បែររួចឆក់ញ័រញ័រហើយប្រឹងទប់តាមមកដល់ផ្ទះវិញប្រាប់គេថាអូអញទៅចរចាមិញគណៈបកប្រជាជនគេហៅអញឲ្យតំណែងឲ្យតួនាទីប៉ុន្តែអញប្រាប់មនុស្សអញមានឧត្តមគតិណាអញអត់ទៅទេណាណែគាត់តែលឺនិយាយប៉ុណ្ណឹងអញថាញ័របាត់ហ្នឹងញ័របាត់មកសតុះទៅជួបគេផ្សេងតាំងនិយាយទៀតអញអញប្រាប់ហើយបើអញចង់ធ្វើធំអញធ្វើបានហើយកាលពីអញទៅចរចាហ្នឹងគណៈបកប្រជាជនណាហៅអញឲ្យតំណែងប៉ុន្តែអញមិនទៅឲ្យតែនិយាយញឹកញឹកក្នុងកលេសវាហ្នឹងគឺប្រកាសជាញាប់ញ័រហើយបងប្អូនបើគេដាក់មេដៃឆក់មករួចយើងជាធាតឈើដាក់ទៅឆ្កឹងដាក់ទៅឆ្កឹងរុញចូលប៉ុណ្ណាក៏នៅតែឆ្កឹងហេអានេះមិនឆក់សោះអីទៅរកអាដុំដៃធំមកដាក់កាន់តែធំមកដុំឈើសោចហ្មងបងប្អូនសោចហ្មងហេតុអីបានយើងទៅអញ្ចឹងបងប្អូនទាល់តែមនុស្សពលត្រូវថាជីវិតជាទុកសិនបងប្អូនមើលទៅមើលមកខ្ញុំមិនដឹងនិយាយថាម៉េចឲ្យបងប្អូនយល់ថាជីវិតទៅកើតមកគ្រាន់តែទ្រាំចាំសេចក្តីស្លាប់ទ្រាំទ្រាំចាំសេចក្តីស្លាប់ទៀតទ្រាំទៀតមិនមែនចាំសេចក្តីស្លាប់ដោយសុខទេណាចាំសេចក្តីស្លាប់ចាំសេចក្តីស្លាប់ដោយស៊ូទ្រាំស៊ូទ្រាំរៀងរាល់ថ្ងៃហើយចាំតែសេចក្តីស្លាប់បងប្អូនមើលមើលជីវិតបានការអីថាជីវិតបានការអីទាល់តែបងប្អូនថ្នាក់ពលត្រូវថាជីវិតអត់បានការអីទាល់តែសោះពេលនោះណាបងប្អូនណាចិត្តរបស់បងប្អូនរលាស់លៀបយោះទៅសើសុកនឹងនឿយណាយពេលទៅចរចាគេហុចតំណែងហុចតួនាទីមកបងប្អូនគិតតែពីសើចសើចធ្វើម៉េចអូយអានេះអត់យល់សោះដូចអញកបីអញ្ចឹងណាកបីវាស៊ីស្មៅហើយស្រាប់តែគេហុចឈើមកសក់បេងឲ្យនាងនួននេះយកទៅយកទៅហើយយកទៅហើយយើងអញមិនស៊ីអានឹងផងជាចង់សើចហ្មងណាជាចង់សើចក្នុងចិត្តរបស់យើងណា អាត្រង់នឹងហើយដែលអ្នកឲ្យយោបល់ខ្ញុំចេះថាបងស្នាបើបងស្នាឯងធ្វើអញ្ចឹងណាត់ក្រោយបានគេឯងអង្គុយគេហើយខ្ញុំចេះសើចនឹងនិយាយថាម៉េចថាអញណាបើរកប្រយោជន៍ផ្ទាល់ខ្លួនណាអញទៅដេកនៅចកាទៅសេរឿងបាត់អានេះបើរកប្រយោជន៍ផ្ទាល់ខ្លួនតាមផ្លូវហ្នឹងអញថាមនុស្សនឹងឈួតសុទ្ធហើយមើលអន្តោប្រវេសន៍ហើយមើលក្រសួងអប់រំហើយមើលតុលាការមិនបាច់មើលច្រើនទេហើយមើលតែ3ហ្នឹងហើយមើលតែហើយកែមិនពិបាកណាស់ហើយគ្រាន់តែដើម្បីរស់បាយតែ3ពេលហើយឈួតទេមកតាមផ្លូវហ្នឹងឯងពិចារណាមើលហាប៉ុន្តែនេះគឺជាសេចក្តីសុខរបស់មនុស្សមួយប្រទេសអូយអញគិតអត់បានទេអញនិយាយដូចហែងហ្នឹងមិនថាម៉េចទេហាវាអត់យល់កើតទេបងអូនហេតុអីពីព្រោះកិលេសផ្ទាល់ខ្លួនរបស់វានាំឲ្យវាគិតអត់ចេញទេណាបងប្អូនចុះបើសំរៀងស៊ីនិងកឹមសុខា1លានគីឡូឆ្ងាយពីធម៌បងប្អូនកុំថាតាសំរៀងស៊ីនិងកឹមសុខាឆ្ងាយពីធម៌បងប្អូនស្មាទោសប្រគុណម្ចាស់កន្លែងនឹងបន្តិចចោះខ្ញុំងាយស្មាទោសពីណាទេប្រសងក៏មិនងាយដែរណាបងប្អូនមិនងាយដែរពពុទ្ធលោកសំដែងថាម៉េចអ្នកចូលមកបួសបានណាទាល់តែពលអរិយសច្ចៈទី1ត្រូវជីវិតជាទុក្ខអរិយសច្ចៈមាន4ទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈមគ្គសច្ចៈអនិរោធមួយមួយហ្នឹងគឺជាធម៌ដែលមានលក្ខណៈផ្សេងផ្សេងគ្នាអរិយសច្ចៈទី1ទុក្ខសច្ចៈជាធម៌ដែលត្រូវកំណត់ដឹងពលទៅថានឿយណាយណាស់បងប្អូននឿយណាយណាស់នឿយនឹងស៊ីនឿយនឹងដេកនឿយនឹងជុះនឿយនឹងសបាយនឿយណាស់នឿយណាស់ហើយមិនមែននឿយតែជីវិតជាមនុស្សទេជីវិតជាទេវតាក៏ដោយជីវិតជាប្រអិនប្រព្រំដែលយើងពលមិនត្រូវក៏ដោយព្រះសម្មាសម្ពុទ្ធលោកអ្នកពលត្រូវលោកប្រាប់ថាជីវិតគឺជីវិតទាំងអស់ជីវិតទាំងអស់គឺជាទុក្ខណាកូណាព្រះសង្ឃដែលអាចចូលមកបួសក្នុងសំណាក់តថាគតបានលោកត្រាតែអ្នកនឿយណាយនឹងជីវិតណាស់កូណាបងប្អូនយកអានឹងទៅស្ទង់ព្រះសង្ឃតិចមើលណាសប្ងៃទៅស្ទង់បើទេសនាផងញោមអើយញោមឯងពិបាករូបសម្ផស្សមិនសូវស្អាតទេខ្វះទ្រព្យហ៎ញោមឯងប្រឹងធ្វើបន់ទៅជាតិក្រោយរូបសម្ផស្សស្អាតជាតិក្រោយមានទ្រព្យមានសម្បត្តិជាតិក្រោយមានខ្ញុំបំរើច្រើនបងប្អូនពិចារណាមើលពលនឹងជីវិតតាពលបងប្អូនណាមនុស្សនឿយណាយនឹងជីវិតបងប្អូនហើយនឿយណាយអត់ទាន់គ្រប់គ្រាន់ទៀតណាបើពុទ្ធទៅលោកទេសនាពីរឿងនឿយណាយហ្នឹងចប់តែទេសនាទៅដុតខ្លួនអស់500ព្រះអង្គអញ្ចឹងនឿយណាយពេកដុតខ្លួនទៅមកបងប្អូនណាមើលព្រះសម្មាសម្ពុទ្ធជាគំរូដែលព្រះអង្គនឿយណាយនឹងជីវិតរបស់ខ្លួនតើព្រះអង្គធ្វើម៉េចប្រើខ្លួនហ្នឹងដូចជាអង្កត់អូសសម្រាប់ខ្លួនឯងដើម្បីធ្វើប្រយោជន៍សម្រាប់អ្នកដទៃហេតុអីបានធ្វើអញ្ចឹងបងប្អូនថាព្រោះជីវិតវានៅរស់ជីវិតរបស់មនុស្សដទៃទៀតនៅរស់បើផែនដីនឹងអស់មនុស្សបងប្អូនខ្ញុំអត់ស្ដាយអីបន្តិចគេថាអូយហែងនាំគ្នាអត់បង្កើតកូនអញ្ចឹងតិចអស់មនុស្សពីផែនដីអស់មនុស្សពីផែនដីស្រួលបាត់ហើយសពថ្ងៃអញរវល់ចិត្តងាប់ហ្នឹងព្រោះរឿងមនុស្សនៅសល់លើផែនដីតាវាអត់ស៊ីគេជិះជាន់វាពិបាកអយុត្តិធម៌យើងធ្វើការងារក្នុងភាពជាក់ស្ដែងឥឡូវហ្នឹងមនុស្សវានៅអយុត្តិធម៌វាមានអត់បាយស៊ីដូច្នេះយកអាជីវិតអត់បានការយើងហ្នឹងយកមកប្រើឲ្យបានការអាត្រង់ហ្នឹងដែលព្រះសម្មាសម្ពុទ្ធលោកមិនបញ្ចប់ត្រឹមតែជីវិតជាទុក្ខទេជីវិតជាទុក្ខអរិយសច្ចៈទី1ហ្នឹងគ្រាន់តែជាធម៌កំណត់ដឹងជាផ្លូវចូលដើរទៅរកមគ្គដើរទៅរកមគ្គមិនចប់ត្រឹមពលថាជីវិតជាទុក្ខទេតែពលថាជីវិតជាទុក្ខហ្នឹងមួយថ្ងៃសុខមួយមុខនឹងជីវិតហ្នឹងសុខមួយមុខជួនកាលស្លាប់ខ្លួនចុះបាត់ទៅអញ្ចឹងពលថាជីវិតជាទុក្ខបងប្អូនគ្រាន់តែជាផ្លូវចូលទៅរកសេចក្តីសុខទេចូលទៅរកផ្លូវដែលត្រឹមត្រូវទេបងប្អូនពិចារណាមើលមនុស្សពលអញ្ចឹងត្រូវបងប្អូនណាសួរតើមានច្រើនប្រមាណចុះបើអ៊ំខាហើយអ៊ំស៊ីរស់នៅក្នុងតែជីវិតស្រីស្រាជីវិតម៉ាកភឿនជីវិតមុខមាត់តំណែងតួនាទីហើយមកពលជីវិតជាទុកឯណាត្រូវបងប្អូនណាមកពលជីវិតជាទុកឯណាត្រូវសំបីតែប្រគុណម្ចាស់ក៏មិនងាយផងទាល់តែមនុស្សពលថាជីវិតគ្មានបានអីសោះបងប្អូនបាយ3ពេលសម្រាប់ញ៉ាំងជីវិតឲ្យរស់មានផ្ទះសមរម្យល្មមនៅមានឡានមួយជិះស្មាទោសប្រើពាក្យថាម៉េចថាលើសពីគ្រប់ទៅទៀតលើសពីគ្រប់ទៅទៀតមិនគ្រប់ទេលើសពីគ្រប់ទៅទៀតខ្លាចនឹងចេះតែប្រឹងរនឹងខ្លាចស្អែកនឹងវាដាច់បាយស៊ីការពិតទៅបើមានតែប៉ុណ្ណឹងរហូតអត់ចង់បានអីទៀតទេហេតុអីបានចឹងថាវាណាយអញ្ចឹងណាបងប្អូន មនុស្សអញ្ចឹងណាបងប្អូនណាពេលទៅចរចាគេហុចកាដូមកបងប្អូនដោយកបីវាស៊ីស្មៅអញ្ចឹងស្រាប់តែគេហុចសុទ្ធតែឈើនាងនួនបេងមកសុទ្ធតែមាសឲ្យពេជ្រទាំងចានទាំងចានមកសោចងាប់បងប្អូនបើពួកសំរងស៊ីនិងកឹមសុខាវិញបងប្អូនឲ្យតែទៅចរចាគេឲ្យតំណែងឲ្យតួនាទីនឹងជាប់អាអ្នកទៅចរចានឹងមុនបងប្អូនមើលអ៊ូប៊ុនឡុងមើលកាលពីចំនួនខ្ញុំនៅហ៊ុនសំពេចបាន26កៅអីសំរងស៊ីបាន24ប្រកាំងគ្នាទៅអោបគ្នាទៅបាន50កាលនោះរដ្ឋាភិបាលបង្កើតឡើងដោយ2/3មិន50%បូក1ទេខាងគណៈបកសំរងស៊ីគេឲ្យអ៊ូប៊ុនឡុងតំណាងព្រោះសំរងស៊ីនឹងចរចាមួយស្ដេចកំប្រាំងនឹងលែងត្រូវគ្នាហើយមើលមុខគ្នាលែងត្រង់ហើយឆ្លោះគ្នាបែកតិចតិចចុងក្រោយគេឲ្យអ៊ូប៊ុនឡុងទៅចរចាអ៊ូប៊ុនឡុងក៏សួរថាម៉េចហ៎មើលលោកប្រធានទាឲ្យខ្ញុំទាតំណែងនេះតំណែងនោះរដ្ឋមន្ត្រីនេះរដ្ឋមន្ត្រីនោះច្រើនពេកអញ្ចឹងដល់ពេលគេតថ្លៃមកខ្ញុំវិញខ្ញុំមិនដឹងអាកាត់ត្រឹមណាតិចតិចតាំងមកសួរលោកប្រធានវិញឥឡូវគេឲ្យតែប៉ុណ្ណេះលោកប្រធានថាអត់ព្រមទេឡើងថ្លៃបន្តិចអញ្ចឹងចរចាមិនត្រូវខ្ញុំចង់សួរលោកប្រធានចុងក្រោយចុងក្រោយបំផុតណាចិត្តលោកប្រធានណាគេឲ្យប្រមាណយកលោកប្រធានថាចាប់ពីមួយតំណែងឡើងយកទៅបងប្អូនហើយទៅចរចាចុងក្រោយបានមួយតំណែងមែនអនុរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុគេឲ្យមួយទៅសំស៊ីពីណាយកបងប្អូនអ៊ូបន្លងយកអាអ្នកចរចាហ្នឹងយកឯងឲ្យគេឲ្យមេនដើកទៅចរចាជាមួយស្រីឲ្យតែឯងស្រឡាញ់ចរចាចរចាយកស្រីឯងបាត់តាមមកតំណែងគេឲ្យមកអ៊ូបន្លងយកបាត់ចូលគណៈបព្វជិជនទៅចូលគណៈបព្វពុនពេញកូតាបព្វពុនពេញចូលបាត់ទៅតតែថ្ងៃហ្នឹងទៅអ៊ូបន្លងអញ្ចឹងបានខ្ញុំនិយាយថាមនុស្សហ៎បងប្អូនតែបើអត់បានអប់រំអំពីជីវិតជាទុកទេបងប្អូនអត់នឿយណាយនឹងជីវិតជាទុកទេជាប់អន្ទាក់ដូចសំរងស៊ីហើយកឹមសុខាអត់ឈប់ទេបងប្អូនជាប់សំស៊ីជាប់ហ្នឹងហើយគាត់ឲ្យលេះរហូតទាំងគាត់ក៏ឲ្យលេះទាំងអាអ្នកគាំទ្រគាត់ក៏ឲ្យលេះលោកប្រធានបានតំណែងនឹងដើម្បីជួយជាតិអញ្ចេះអញ្ចេះថាហែងខំប្រឹងចាស់ទីហ្វាយយ៉ាងណាក៏ដោយហែងខំប្រឹងរកហេតុផលដើម្បីគាំពៀការសម្រេចចិត្តឬទង្វើរបស់ហែងថាត្រឹមត្រូវយ៉ាងណាក៏ដោយការពិតនៅក្នុងចិត្តរបស់អ្នកឯងមានតែមួយគត់ក្នុងចិត្តរបស់អ្នកឯងអញមើលធ្លុះគ្រាន់តែអ្នកឯងមិនសារភាពទេបងប្អូនណាយូរនឹងឆាប់គង់តែគេដឹងទេប៉ុន្តែគ្រាន់តែប្រទេសណាដែលប្រជាពលរដ្ឋល្ងងយូរបន្តិចបានដឹងប៉ុន្តែចុងក្រោយគង់តែដឹងបងប្អូនមើលហ្វុនបាច់មើលម្ដងទៅវាចូលរដ្ឋាភិបាលវាភូតថាអញ្ចេះថាអញ្ចោះអាណត្តិក្រោយធ្លាក់បន្តិចធ្លាក់បន្តិចចូលរដ្ឋាភិបាលភូតថាអញ្ចេះថាអញ្ចោះអាណត្តិក្រោយធ្លាក់បន្តិច3 4អាណត្តិបានអស់សំរងស៊ីកឹមសុខាគាត់គិតអញ្ចឹងគិតអញ្ចឹងសំរងស៊ីបងប្អូនគេហៅមនុស្សពឹសពុលកឹមសុខាគេហៅមនុស្សល្បាញ់ល្បាញ់មនុស្សល្បាញ់ល្បាញ់ស៊ីខ្លីខ្លីរាក់រាក់សំរងស៊ីគាត់ពឹសកឹមសុខាល្បាញ់ល្បាញ់កឹមសុខាគាត់ចង់បានតំណែងនៅក្នុងរដ្ឋសភាជាអ្នកធំផងអនុប្រធានទី1ផងគាត់ខ្លាចបាត់ប្រជាប្រិយភាពផងដល់ពេលអញ្ចឹងនៅក្នុងរដ្ឋសភាគាត់យកតំណែងរបស់គេខ្ញុំថាតំណែងរបស់គេហេតុអីបានថារបស់គេចាំតិចទៀតខ្ញុំបកស្រាយដល់ពេលចេញមកក្រៅគាត់វាយរដ្ឋាភិបាលវាយរដ្ឋាភិបាលហេតុអីបានអញ្ចឹងថាល្បាញ់ល្បាញ់ចង់បានទាំងតំណែងផងចង់ស្អាតខ្លួនឯងផងល្បាញ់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 ដល់ពេលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិយាយបងប្អូនស្ដាប់ឲ្យតន់ណាកុំស្អប់គាត់ពេករួចស្ដាប់អត់តន់ណាថាស្រួលបួលកុំក្រមតិចលឿនតិចក្រមតិចលឿនតិចលេងបន្លំមែនលេងបន្លំមែនថាអ្នកតំណែងតួនាទីដែលឯងបានក្នុងរដ្ឋសភាណាតំណែងបានដោយការចរចាសម្របសម្រួលគ្នាវប្បធម៌ទៅជែកចរចាបើឃើញអញខំមិនក៏មិនប្រាប់មិនក៏មិនចរចាក្នុងរដ្ឋសភាស្ងាត់ស្ងាត់មិនក៏មកទេអញប្រាប់អញមិនឯងទៅវាយអញសាធារណៈចឹងពីព្រោះតំណែងឯងតំណែងបានតាមការចរចាហើយបើចរចាសន្ទនាគ្នាមិនឯងទៅវាយអញ្ចឹងបងប្អូនហេតុអីបានគេថាតំណែងចរចាគ្នាក្នុងរដ្ឋសភាណាគេរៀបចំណាដោយសម្លេង 50% បូក1គេរៀបចំស្ថាប័នរដ្ឋសភាបើ 50% បូក1គណៈបព្វជិជនយកទាំងអស់នោះពីណាធ្វើប្រធាន 50% បូក1លើកដៃហេងរិនពីណាធ្វើអនុប្រធានទី1លើកដៃខាងគេទៀតតើពីណាធ្វើអនុប្រធានលេខ2លើកដៃគេទៀតពីណាធ្វើគណៈប្រធានគណៈកម្មការទី1លើកដៃ 50% បូក1គេយកអស់យកទៅអស់ប៉ុន្តែគេឲ្យមកអ៊ំខានេះគេចរចាគ្នាណាគេចរចាណាបើគិតតាមរដ្ឋសភាដោយសម្លេង 50% បូក1គណៈបព្វជិជនយកទាំងអស់ណាអញឲ្យឯងនេះអញចរចាគ្នាណា វប្បធម៌ចរចាគ្នាណាវប្បធម៌សន្ទនាគ្នាណាឯងថាឈប់វាយអញណាប៉ុន្តែគាត់ចង់បានតំណែងផងហើយមកខាងក្រៅខ្លាចអន់ល្បែងល្បាញ់ល្បែងល្បាញ់លួចវាយបន្តិចតិចផងឃើញលោកបាត់ស្លឹកណត់អាណត្តិក្រោយមានអីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាខាកុំល្បែងល្បាញ់លើក្រោមលើក្រោមលេងឲ្យដឹងលេងមែនឲ្យដឹងមែនអញដកឥឡូវហ្នឹង50%ដកតែស្អែកហ្នឹងស្ងាត់បន្តិចទៅទ្រាំបន្តិចទៅបងប្អូនណាបើខ្ញុំវិញណាបងប្អូនបើខ្ញុំយកតំណែងហ្នឹងតួនាទីហ្នឹងខ្ញុំយល់ថាវាមានប្រយោជន៍សម្រាប់ជាតិខ្ញុំយកភ្លាមហើយបើមកគម្រាមកំហែងខ្ញុំយកហើយមិនឲ្យខ្ញុំធ្វើការងារដែលខ្ញុំចង់ណាបងប្អូនកុំគម្រាមខ្ញុំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគម្រាមអញ្ចឹងណាខ្ញុំថានិយាយមែនហ្នឹងនិយាយមែនណានិយាយម្ដងទៀតនិយាយម្ដងទៀតកុំថាដកកុំថា50%បូក1ដកនិយាយតែម្ដងទៀតខ្ញុំដើរចេញខ្លួនឯងហ្មងនិយាយងាប់បងប្អូនណាតែយើងធ្វើដើម្បីគេមែនណាបងប្អូនតែយើងធ្វើអត់បានឲ្យគេទេមិនដឹងយកមកធ្វើអីក្នុងចិត្តរបស់យើងហ្មងណាតែខាមិនអញ្ចឹងទេមើលមុខខាច្បាស់ដល់ពេលសំរងស៊ីបងប្អូនហើយគេហៅខុសធម្មជាតិរបស់សំរងស៊ីខុសធម្មជាតិធម្មជាតិរបស់សំរងស៊ីចាក់រុកឆ្កឹះឆ្កៀលគេមិនមែនក៏ដោយក៏គាត់នៅតែនិយាយធ្វើដូចគេមែនអញ្ចឹងបងប្អូនណាបងប្អូនរៀនសិក្សាចិត្តសាស្ត្របន្តិចមនុស្សយើងណាបងប្អូនបើតាណាជាបងប្អូនស្អប់រដ្ឋាភិបាលដោយសារឃើញរដ្ឋាភិបាលអាក្រក់អស់បងប្អូនស្អប់ដោយសារឃើញរដ្ឋាភិបាលអាក្រក់និយាយពីរដ្ឋាភិបាលធ្វើអាក្រក់អញនិយាយពីបងប្អូនក្តៅក្តៅនិយាយពងពងពងហ្មងដល់ពេលរដ្ឋាភិបាលហ្នឹងគេឈប់ធ្វើអាក្រក់អញ្ចឹងគេកែមិនបន្តិចមកអើដល់ពេលធ្វើអញ្ចឹងទៅដូចស្រន់កំហឹងបន្តិចហ่ะដូចធូរក្នុងចិត្តធ្វើឲ្យវាល្មមបន្តិចទៅដល់ធ្វើដល់ថ្នាក់នឹងពេកធំបានទេហ่ะណែអាយើងខឹងមែនតើអញ្ចឹងណាដល់ពេលសំរងស៊ីគាត់ឃើញប្រជាប្រដ្ឋស្អប់រដ្ឋាភិបាលគាត់ចង់ធ្វើធំគាត់មកឆ្លៀតឱកាសគាត់មិនស្អប់ទេណាដល់ពេលអញ្ចឹងចិត្តគាត់មិនដឹងកន្លែងណាត្រូវថាកន្លែងណាមិនត្រូវថាទេអាកន្លែងគេខុសក៏ថាអាកន្លែងគេមិនខុសក៏ថាធ្វើអញ្ចឹងបងប្អូនរៀនសិក្សាពីចិត្តសាស្ត្រអញ្ចឹងដល់ពេលដែលគាត់ចូលរដ្ឋាភិបាលវិញដល់ពេលគេឲ្យតំណែងឲ្យតួនាទីគាត់ទៅវាស្ងប់ចិត្តគាត់ទៅអាខុសក៏គាត់នៅតែសុខដដែលគាត់អត់មើលឃើញបើសិនជាយើងស្អប់រដ្ឋាភិបាលកន្លែងធ្វើខុសមែនណាបងប្អូនទោះបីយើងចូលរដ្ឋាភិបាលក៏ដោយពេលឃើញរដ្ឋាភិបាលធ្វើខុសចិត្តរបស់យើងចង់ថាបងសំរងស៊ីដែលគាត់ឆ្លៀតឱកាសឃើញប្រជាប្រដ្ឋគាត់ស្អប់រដ្ឋាភិបាលសំរងស៊ីឆ្លៀតឱកាសមកធ្វើជាអ្នកខ្លាំងនាំមុខស្អប់អំពើអាក្រក់តែតាមពិតធ្វើទេនិយាយពីនៅក្រៅរដ្ឋាភិបាលទោះបីរដ្ឋាភិបាលធ្វើស្អីក៏ដោយសំរងស៊ីមើលឃើញតែខុសរហូតដល់ពេលគាត់ស៊ីនុយគេចូលទៅក្នុងរដ្ឋាភិបាលវិញស្អីក៏ត្រូវតែរហូតស្អីក៏ត្រូវតែរហូតបងប្អូនណាបងប្អូនរៀនមើលឲ្យលើសមនុស្សសាមញ្ញបន្តិចចិត្តសាស្ត្រអាហ្នឹងគេហៅចិត្តសាស្ត្រមនុស្សដែលស្អប់អំពើអាក្រក់ពិតប្រាកដមែនឃើញគេធ្វើអាក្រក់ក្តៅឃើញគេធ្វើល្អស្រន់បន្តិចដល់ពេលមនុស្សធ្វើជាស្អប់អំពើអាក្រក់ដោយសារផលប្រយោជន៍ផ្ទាល់ខ្លួនបងប្អូននិយាយពីគេធ្វើអាក្រក់ក៏ថាគេធ្វើល្អក៏ថាដល់ពេលបានចូលក្នុងរដ្ឋសភាវិញបានតំណែងបានតួនាទីវិញអាក្រក់ក៏មើលឃើញទៅជាល្អលែងស្រែកទាំងអស់អញ្ចឹងបានខ្ញុំនិយាយថាសំរងស៊ីរាល់ថ្ងៃដូចខុសធម្មជាតិរបស់គាត់មនុស្សអញ្ចឹងណាបងប្អូនណាមនុស្សអញ្ចឹងនៅក្នុងប្រទេសចង្រៃប្រទេសនៅក្នុងបកចង្រៃបកត្រូវតែដកចេញហ្មងគេថាអេនៅក្នុងបកត្រូវមានចរន្តរិះគន់រិះគន់ណារិះគន់ព្រោះឃើញខុសព្រោះចង់ឲ្យល្អមែនរិះគន់ដោយសំរងស៊ីរិះគន់ចង្រៃបកបើនៅក្នុងបកដកចេញពីបកបើនៅក្នុងប្រទេសមិនដឹងយកគាត់ទៅដាក់ឯណាបានគាត់សុំសញ្ជាតិបារាំងរួចឲ្យលាសញ្ជាតិខ្មែរឲ្យទៅតនៅក្នុងប្រទេសចង្រៃប្រទេសបងប្អូនពីព្រោះមិនមែនរិះគន់ក្នុងន័យឃើញអំពើអាក្រក់ទេរិះគន់ចង់បានផលប្រយោជន៍ផ្ទាល់ខ្លួនស្មាតទោសដឹងហៅថាម៉េចបងប្អូនថោកម៉ែអាថោកហេតុអីបានថាថោកលុយមានមុខមាត់តំណែងតួនាទីក្នុងសង្គមមានលុយមានទៀតណាចង់បានផលប្រយោជន៍ផ្ទាល់ខ្លួនមកភូតប្រជាប្រដ្ឋថាធ្វើនយោបាយដើម្បីជាតិទីលាននយោបាយគេទុកសម្រាប់មនុស្សធ្វើដើម្បីជាតិសំរងស៊ីមកភូតអានឹងថោកបងប្អូនទេបើអត់បាយស៊ីទៅដើរសុំទានគេទៅឃើញលោថាអូយយើងអនុគ្រោះឲ្យថាអូគ្នាវាអត់មានកូនមានប្រពន្ធត្រូវចិញ្ចឹមហើយនេះមានបាយស៊ីមានលុយមកកណោថោកយ៉ាងហ្នឹងអញ្ចឹងបានខ្ញុំនិយាយថាថោកអានេះថោកអុយថោកយ៉ាងនេះបងប្អូនណា ទៅយកមនុស្សថោកអញ្ចឹងរួចហើយមកកសាងសង្គមឲ្យថ្លៃថ្នូរតើវាទៅរួចត្រង់ណាបងប្អូនខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍គ្រាដំបូងរបស់ខ្ញុំតែប៉ុណ្ណេះសូមអរគុណ។